សាលាដំបងរាជធានីភ្នំពេញបានចេញដីកាកោះហៅលោកសំរង្ស៊ីនិងអតីតថ្នាក់ដឹកនាំជាន់ខ្ពស់នៃគណៈបក្សសង្គ្រោះជាតិចំនួន 8 រូបផ្សេងទៀតឲ្យចូលខ្លួនបំភ្លឺនៅតុលាការក្នុងសំណុំរឿងឧបឃាតឬប៉ុនប៉ងធ្វើរដ្ឋប្រហារនៅខេត្តវិជ័យការខាងមុខតំណាងអយ្យការអមសាលាដំបងរាជធានីភ្នំពេញព្រះរាជអាជ្ញារងលោកសេងហៀងនៅថ្ងៃអង្គារនេះបានចេញដីកាកោះហៅអតីតមេដឹកនាំគណៈបក្សប្រឆាំងលោកសំរង្ស៊ីនិងសមាជិក
ដែលបានចេញសេចក្តីថ្លែងការណ៍ថាការចូលខ្លួនទៅកាន់តុលាការនេះដើម្បីបំភ្លឺឬឆ្លើយដោះសារជំវិញសំណុំរឿងឧបឃាតនេះដែលការប្រកាស ថាត្រូវបានសមត្ថកិច្ចយកទៅបិទនៅជាប់របងទីស្នាក់ការគណៈបកសុគរជាតិនៅសង្កាត់ចក្រងរ៉ែលើខណ្ឌមានជ័យរាជធានីភ្នំពេញបានបង្គាប់ឲ្យជនត្រូវចោទរួមមានអតីតមេដឹកនាំបកប្រឆាំងលោកសំរងស៊ីនិងភរិយាអ្នកស្រីជូឡុងស៊ូម៉ារ៉ាអនុប្រធានអតីតគណៈបកសុគរជាតិលោកអេងឆៃអៀងអ្នកស្រីមូសុខហួរលោកអ៊ូចាន់រិតលោកហូវ៉ាន់លោកឡុងរីលោកម៉ែនសុថាវរិននិងលោកនុតរំដួល កាលពីខែតុលាឆ្នាំ2019តុលាការរាជធានីភ្នំពេញបានចេញដីកាចាប់ខ្លួនលោកសំរងស៊ីនិងភរិយាព្រមទាំងមន្ត្រីជាន់ខ្ពស់គណៈបកសុគរជាតិទាំង7នាក់ទៀតពីបទប៉ុនប៉ងធ្វើរដ្ឋប្រហារផ្តួលរំលំរដ្ឋាភិបាលការចាប់ប្រកាសនេះក្រោយពេលដែលលោកសំរងស៊ីអំពាវនាវកងកម្លាំងប្រដាប់អាវុធឲ្យចូលរួមជាមួយនឹងគាត់ក្នុងការទម្លាក់លោកហ៊ុនសែននៅថ្ងៃទី9ខែវិច្ឆិកាជាពេលដែលលោកប្រកាសធ្វើមេតភូមិនិវត្តន៍លើកទី1ប៉ុ
ចាប់ ខ្លួនឡើយ ព្រោះ តុលាការ ដែល ស្ថិត ក្រោម បង្គាប់ របស់ គណបក ប្រជាជន កម្ពុជា ជា ពិសេស ជា ឧបករណ៍ ការពារ អំណាច របស់ លោក ហ៊ុន សែន បន្ទាប់ ពី គម្រោង ចូល ស្រុក ខ្មែរ របស់ លោក សំ រង្ស៊ី ដែល បរាជ័យ ទាំង ស្រុង នោះ នៅ ថ្ងៃ ទី 14 ខែ វិច្ឆិកា លោក ហ៊ុន សែន ប្រកាស ថា លោក នឹង មិន ចុះ ហត្ថ លេខា ដើម្បី ស្នើ សុំ ទៅ ព្រះ មហា ក្សត្រ ឲ្យ លើក លែង ទោស លោក សំ រង្ស៊ី ម្ដង ទៀត ឡើយ លោក ហ៊ុន សែន លើក ឡើង នៅ ពេល នេះ ថា កន្លង មក លោក ធ្លាប់ បាន ស្នើ ទៅ ព្រះ មហា ក្សត្រ សុំ ឲ្យ លើក លែង ទោស ដល់ លោក សំ រង្ស៊ី តែ លោក ថា តែ មុខ ទៀត មាន ឡើយ ការ ស្នើ សុំ ឲ្យ មាន ការ លើក លែង ទោស ពី ព្រះ មហា ក្សត្រ ឲ្យ មនុស្ស ដដែល ទេ Thank you.